លោកអ្នកសប្បុរសជាទីមេត្រីវត្តប្រាសាទស្រះកណ្ដាខ្ចាស់ក្រុមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសជុនដែលជាព្រះគ្រូចៅអធិការវត្តនេះបានបន្តការអភិវឌ្ឍយ៉ាងឆាប់រហ័សនាពេលកន្លងមកនៅថ្ងៃពុធ19ខែមករា របស់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ដើម្បីឲ្យមានអនាម័យនិងមានផាសុកភាពក្នុងនោះតាមតម្រូវការជាក់ស្ដែងរបស់វត្តឃើញថាបរិស្ថាននិងអនាម័យគឺជាបញ្ហាចម្បងដូច្នេះព្រះអង្គគ្រូបាននិមន្តពិនិត្យមើលការកែលម្អធុងសម្រាប់បន្ថែមទៀតដើម្បីបម្រើដល់ការប្រើប្រាស់របស់ព្រះសង្ឃក្នុងវត្តនិងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាននានាដែលអញ្ជើញមកកាន់វត្តនេះដើម្បីបំពេញបុណ្យកុសលផ្សេងៗលើពីនេះទៅទៀតសុវត្ថិភាព ក៏ជាកត្តាយ៉ាងសំខាន់ផងដែរក្នុងការរស់នៅព្រះអង្គគ្រូក៏បានបំពាក់កាមេរ៉ាសវត្ថិភាពបន្ថែមដើម្បីធានាឲ្យបាននៅសុខសវត្ថិភាពសម្រាប់ពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកកាន់វត្តនេះបន្ទាប់មកព្រះអង្គគ្រូបានដឹកនាំព្រះសង្ឃក្នុងវត្តកែច្នៃទូកថ្នោតដែលប្រើប្រាស់លេងកើតយកមកដាក់ដីដាំផ្កាក្នុងសួនលំអងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលមានទីតាំងស្ថិតនៅក្នុងឃុំបោះស្បូវស្រុកពនេព្រះខេត្ត